សម្រាប់វិធីបន្តទៅទៀតដែលយើងអាចព្យាបាលរោគគ្រុនចាញ់នេះបានដោយយើងយកជ័រមរុំយកជ័រមរុំនេះយកទៅត្រាំស្រាហើយយើងហូបមួយពែងអាកោព្រឹកមួយពែងអាកោល្ងាច